ียนมาเนี่ยจองบานชีวิตออกกาลชินิจกาลพระเยซูกำปงเจนดำนาเตอร์มีนบรอมาเนี่ยรุดหมกดอนลุดจังกงจอกในมกเปรอองตูลถาลูกครูดอสอบบรอมเอ้ยตาขยมเตร็งทั่วไว้ดำใบอ้อยบานตะตัวชีวิตออกกาลชินิจตกชีมรดกព្រះយេស៊ូវមានព្រះបន្ទូលតបថាហេតុអ្វីបានជាអ្នកថាខ្ញុំសប្បុរសដូច្នេះក្រៅពីព្រះជាម្ចាស់មួយព្រះអង្គគ្មាននរណាម្នាក់សប្បុរសឡើយអ្នកស្គាល់វិន័យស្រាប់ហើយថាកុំសម្លាប់មនុស្សកុំប្រព្រឹត្តអំពើផិតក្បត់កុំលួចទ្រព្យសម្បត្តិគេកុំនិយាយកុហកធ្វើឲ្យគេមានទោសកុំកេងប្រវ័ញ្ចយកសម្បត្តិនរណាឲ្យសោះចូលគោរពមាតាបិតាបរោះនោះទូលព្រះអង្គថាលោកគ្រូអើយខ្ញុំបានប្រតិបត្តិតាមវិន័យទាំងនេះតាំងពីក្មេងមកព្រះយេស៊ូវទតមើលទៅគាត់ហើយមានព្រះហឫទ័យស្រឡាញ់គាត់ទ្រង់មានព្រះបន្ទូលថានៅខ្វះកិច្ចការមួយទៀតដែលអ្នកមិនទាន់ធ្វើគឺត្រូវអញ្ជើញទៅលក់អ្វីៗដែលអ្នកមានរួចចែកឲ្យជនក្រីក្រទៅធ្វើដូច្នេះទើបអ្នកមានសម្បត្តិសួរបន្ទាប់មកសឹមអញ្ជើញមកតាមខ្ញុំកាលបរោះនោះឮដូច្នេះគាត់មានទឹកមុខស្រពោនហើយវិលត្រឡប់ទៅវិញទាំងព្រួយចិត្តត្បិតគាត់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាស់ព្រះយេស៊ូវតតមើលជុំវិញរួចមានព្រះបន្ទូលទៅពួកសាវកថាអ្នកមានមិនងាយចូលទៅក្នុងព្រះរាជព្រះជាម្ចាស់បានទេពួកសាវកងឿងឆ្ងល់នឹងព្រះបន្ទូលរបស់ព្រះអង្គជាខ្លាំងព្រះយេស៊ូវមានព្រះបន្ទូលទៅគេទៀតថាកូនចៅអើយព្រះរាជព្រះជាម្ចាស់ពិបាកចូលណាស់សត្វអូតចូលតាមប្រហោងមជ្ឈុលងាយជាងអ្នកមានចូលក្នុងព្រះរាជព្រះជាម្ចាស់ទៅទៀតពួកសាវករឹកតែឆ្ងល់ថែមទៀតហើយនិយាយគ្នាថាបើដូច្នេះតើអ្នកណាអាចទទួលការសង្គ្រោះបានព្រះយេស៊ូវតតមើលគេរួចមានព្រះបន្ទូលថាការនេះមនុស្សធ្វើពុំកើតទេតែព្រះជាម្ចាស់ធ្វើកើតត្បិតព្រះអង្គធ្វើគ្រប់ការទាំងអស់បាន